អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈយាងចុះសាកសួរសុខទុក្ខប្រជានរាស្ត្រនិងសិស្សានុសិស្សទីទ័លក្រក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីនៅរសៀលថ្ងៃទី11ខែឧសភាឆ្នាំ2024នេះអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈនិងឯកឧត្តមវេជ្ជបណ្ឌិតប៉ៅឈិនឡុងរួមទាំងសហការីយាងនឹងអញ្ជើញចោសាកសួរសុខទុក្ខប្រជានរាស្ត្រនិងសិស្សានុសិស្សទីទ័លក្រស្ថិតនៅភូមិអូនិមិត្តឃុំស្រៃឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីស្ថិតក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសពព្រះតីជ្រះថ្លានិងសោមនស្សរីរាយយ៉ាងក្រៃលែងចំពោះវត្តមានអាជ្ញាធរមូលដ្ឋានមន្ត្រីកងកម្លាំងខេត្តមណ្ឌលគិរីនិងប្រជានរាស្ត្រក្មេងចាស់ប្រុសស្រីបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ធារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនប្រជានរាស្ត្រនៅក្នុងតំបន់នោះប្រកបដោយសេចក្តីស្និទ្ធស្នាលនិងស្នាមញញឹមថ្លែងក្នុងពិធីសំណេះសំណាលនោះអ្នកអង្គម្ចាស់បានផ្ដាំផ្ញើដល់បងប្អូនប្រជានរាស្ត្រឲ្យខិតខំប្រឹងប្រែងធ្វើកសិកម្មពង្រឹងជីវភាពគ្រួសារជាពិសេសជួយជំរុញឲ្យកុមារាកុមារីចូលសិក្សារៀនសូត្រឲ្យបានគ្រប់គ្រប់គ្នាក្នុងឱកាសនោះដែរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងក្រុមការងារបាននាំយកសម្ភារៈសិក្សាចំនួន60ឈុតសម្រាប់ចែកជូនសិស្សសាលាបឋមចំនួន60នាក់ព្រមទាំងគ្រឿងឧបភោគបរិភោគមួយចំនួនផងដែរក្នុងនាមអ្នកអង្គម្ចាស់ផ្ទាល់សូមលើកហត្ថថាប្រណមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជានរាស្ត្រគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចចាកផុតពីរោគាព្យាធិឬអន្តរាយផ្សេងៗដោយអានុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សាការពារអភិបាលប្រោះព្រំបវរសួស្តីស្រីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈរោគទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងមន្ត្រីនិងប្រជារាស្ត្រមានសេចក្តីត្រេកអរយ៉ាងពន់ពេកចំពោះវត្តមានអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សាដែលជាសហការីបានយាងនឹងអញ្ជើញមកដល់មូលដ្ឋានប្រជារាស្ត្រដោយផ្ទាល់និងសូមថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកប្រទេសអាណិតស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គហើយសូមថ្វាយប្រពរសូមអ្នកអង្គម្ចាស់មានព្រះសុខភាពល្អបរិបូរព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជារាស្ត្រខ្មែរបន្តទៀតជាទីបញ្ចប់អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសូមផ្ដាំផ្ញើដល់បងប្អូនប្រជារាស្ត្រខ្មែរទាំងអស់សូមមានសាមគ្គីភាពភាតរភាពចេះជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមជួយថែរក្សាការពារកេរដំណែលបព្វបរោះដូនតានិងកសាងមហានគរដ៏បវរមួយនេះឲ្យបានរុងរឿងឋិតថេរជេកាលជានិច្ចនិរន្តរ៍តរៀងទៅប្រវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ